បាទសូមជំរាបសួរប្រិមិត្តស្វាគមន៍សាជាថ្មីមកកាន់ Channel វិសនាគុណខ្មែរថ្ងៃនេះផងដែរ Channel វិសនាគុណខ្មែរសូមនោមប្រិមិត្តមកតាមដានស្ដាប់នៅរឿងរ៉ាវថ្មីថ្មីដែលជាបន្តទៀតគឺពាក់ព័ន្ធជាមួយនឹងវិស័យកិលាប្រដាល់គុណខ្មែរដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរតោះយើងទៅតាមដានស្ដាប់ទាំងអស់គ្នាតែម្ដងដែលសាច់រឿងនៅពេលនេះបាទខ្ញុំបាទសូមធ្វើការជំរាបជូនប្រិមិត្តនៅសាច់រឿងចំនួន2សាច់រឿងបាទដែលសាច់រឿងទី1គឺពាក់ព័ន្ធជាមួយនឹងសាច់រឿង របស់កីឡាករធុនចន្ទៈហើយសាច់រឿងទី2គឺពពាន់ជាមួយនឹងសាច់រឿងរបស់កីឡាករធុនរទ្ធីបាទឬក៏ថៃរទ្ធីបាទអញ្ចឹងកុំអោយខាត់ពេលយូរយើងចូលសាច់រឿងទាំងអស់តាមម្ដងបាទឥឡូវនេះយើងចូលសាច់រឿងទី1សិនគឺពពាន់ជាមួយនឹងសាច់រឿងរបស់កីឡាករធុនចន្ទៈព្រមិមអ្នកស្នេហាវិស័យកីឡាបដាគុណខ្មែរប្រហែលជាបានស្គាល់ហើយសម្រាប់ អក ਲਾ កោបាទតោរូមីសបាទធុនចន្ទតបាទគឺជាក ਲਾ កោគុណខ្មែរមួយរូបដែលបច្ចុប្បន្ននេះគាត់ធ្វើការប្រកួតបាទក្នុងប្រភេទគីឡូ68គីឡូក្រាមបាទនិយាយទៅ65អីហ្នឹងបាទសម្រាប់ធុនចន្ទតបាទហើយគីឡូស៊ីនគាត់អាចចាត់អីហ្នឹងហើយគាត់ធ្វើការសម្រខឥឡូវនេះបើតាមការដឹងពីសំណាក់ បាទល uh ោកសឿស្រេញហើយលោកសំណប់ដែលជាប្រម៉ ba, ូទ័រនាំយកកីឡាករក្រៅប្រទេសចូលមកប្រកួតនៅក្នុងប្រទេសក -uh ៏ដូចជាក្នុងប្រទេស hmm. ចេញទៅប្រកួត yeah. នៅក no. yeah. no. no. ្រៅប no. no. ្រទេសបាទលោកបានលើកឡើងថាលោកមានបំណងយកកីឡាករធុនចន្តៈចូលរួមប្រកួតក្នុងកម្មវិធី Thai Fight បាទក្នុងប្រភេទគីឡូ68គីឡូក្រាមបាទ ដែល68គីឡូក្រាមនេះនៅស្រុកថៃបើសិនជាយើងមើលទៅគឺដូចជាមានអពតដូចមានសានឆៃអីជាដើមបាទហើយបងប្អូនយល់ឃើញយ៉ាងណាដែរការនាំយកកីឡាករធុនចន្តៈតែចេញទៅប្រកួតនៅໄຊវៀនបាទស្រុកថៃជាពិសេសគឺការលានໄຊវៀន Thai Fight ខណៈដែលធុនចន្តៈក៏មិនមិនមិនអំឡងមូលដែលថាមិនធ្លាប់វាយ កិលាគណៈរូមអម្បាឆៅដែរបាទធុនចន្តៈគាត់ធ្លាប់វាយអម្បាឆៅបាទប្រមាណលើកប្រមាណសាដែរហើយហើយជាលទ្ធផលគឺគាត់ធ្វើបានល្អបាទធ្លាប់ទាំងផ្ដួលអឺបាទកីឡាករបាទអឺកីឡាករអេលីតភាក់ក្តីបាទធ្លាប់ទាំងផ្ដួលកីឡាករអេលីតភាក់ក្តីសន្លប់ទៀតបាទអញ្ចឹងមិនធម្មតាទេសម្រាប់កីឡាករធុនចន្តៈ បាទកាលឡើងកម្ដាប់ដៃរបស់គាត់នៅលើសៃវៀន3ទឹកគឺមិនធម្មតាទេបាទអញ្ចឹងมันអាចមើលស្រាលបានទេសម្រាប់ក ලා ករធុនចន្តៈយ៉ាងណាមិញបើសិនជាទៅមិនសុំជួនពរឲ្យធុនចន្តៈទទួលបានជ័យចំណេះបាទសូមបញ្ចប់រឿងរ៉ាវទី1យើងចូលសាច់រឿងទី2ដែលសាច់រឿងទី2នេះគឺជាសាច់រឿងដែលកក្រើកបាទដែល បងប្អូនអ្នកគាំទ្រចង់ឃើញមែនតែនបាទការចេញទៅប្រគួតរបស់ Thai Rathi នៅស ай វៀន Thai Fight បាទដែលក្នុងប្រភេទគីឡូ72គីឡូក្រាមបាទអញ្ចឹងលោក អរសំណប់គាត់បានលើកឡើងហើយគាត់ថាគាត់នឹងត្រៀមយក Thai Rathi និងអធនចន្តៈចេញទៅប្រកួតនៅអំឡុងពកដាលខេត្ត10ខាងមុខនេះនៅស ай វិន Thai 5បាទដែល Thai Rathi វាយក្នុងប្រភេទគីឡូ72បាទ72នៅស ай វិន Thai 5បើយើងមើលទៅដូចជាមានកីឡាករពីរបេណ្យដែរបាទដោយកីឡាករសាយយក បាទពុនផាន់មួងក៏ឈរលើប្រភេទគីឡូ72ហើយកីឡាករកេតិសចចដេនរាយងក៏ឈរលើប្រភេទគីឡូអាច72ដែរគណៈដែលកីឡាករទាំងពីររូបបាទឈរក្នុងប្រភេទគីឡូ72នេះគេសិតតែធ្លាប់ផ្ដួលកីឡាករកម្ពុជាយើងបាទសម្រាប់ខ្សែយុក បុនផាន់ muong គេធ្លាប់ដួលកីឡាករផាន់ក្រាន់សម្រាប់កីឡាករកេតិសអចដានរយ៉ងគេធ្លាប់ដួលកីឡាករអឺអឺធុនទេរាបាទអញ្ចឹងនេះគឺជាការសងសឹកមួយពីសម្ណៈកីឡាករកម្ពុជាបាទប្រសិនមកជួបមែនបាទប្រសិនមកជួបមែនហើយបងប្អូនយល់ឃើញយ៉ាងណាដែរពាក់ព័ន្ធជាមួយនឹងការនាំចេញកីឡាករថៃរធីចេញទៅប្រកួតនៅសៃវិនថៃ5បាទ បើបើខ្ញុំខ្ញុំគិតថាល្អបាទគឺជារឿងល្អមែនតើហើយប្រសិនបើកីឡាករអ៊ុតថៃរធីគាត់មិនមានបញ្ហាសុខភាព ប <coughs> ាទព oh, cứ... um, ួកយើងដឹងហើយថាលទ្ធិមួយរយៈចុងក្រោយនេះគឺគាត់មានបញ្ហារបួសដៃនៅពេលប្រគួតជាមួយនឹងក ලා ករថៃបាទវាយគេឈឺខ្លួនឯងប្រិមឹកបាទពួកគាត់ជាប្រភេទក ලා ករល្អដៃអញ្ចឹងគាត់ប្រើដៃច្រើនហើយទៅមុនដៃគាត់ទៀតសោកគឺគេចេញមួយមួយគឺថាដោយភ្នំបាទអូយបាទកម្លាំងដៃមើលការវាយរបស់គាត់មួយមួយគឺមិនធម្មតាហើយសំបីឥឡូវចន្ទ្រាគាត់ធ្លាប់សន្លប់ក្រោមកណ្ដាប់ដៃរបស់ កីឡាករអឺ Thai Rathi ដែរបាទអញ្ចឹងបងប្អូនខ្លះបន្ទាប់ពីឃើញព័ត៌មាននេះហើយអ្នកខ្លះក៏ថាយក Thai Rathi ទៅរៀបស៊ីបាទតាំងពីគាត់ ល្អដៃតាំងពីគាត់អត់មានបញ្ហាសុខភាពមិនយកគាត់ទៅហើយឥឡូវគាត់ឈឺដៃហើយទៅយកគាត់ទៅអញ្ចឹងមានន័យថាចង់ទៅរៀបស៊ីបាទអ្នកខ្លះក៏ថាល្អអ្នកខ្លះក៏ថាក៏ក្រៅហើយគូនេះបាទហើយអ្នកខ្លះក៏ថាទៅមិនរួចជាមួយនឹងក ਲਾ គរសាយយកទេបាទថៃរិទ្ធីជាប្រភេទក ਲਾ គរអនឆ្អឹងជំនីបាទ វាយឆាប់អស់ស៊ូអីជាដើមបាទអញ្ចឹងនេះគ្រាន់តែជារឿងរ៉ាវការលើកជាផលបាទជាអបស្សៈសម្រាប់ឲ្យក ලා ករថៃរធីតែបំណោះបាទពីសំណាក់បងប្អូនអ្នកគាំទ្របាទចំពោះថៃរធីគាត់លើកឡើងហើយគាត់ថាគាត់ក ලා ករណាស់ក៏បានដែរឲ្យតែត្រូវថ្លៃអឺនិយាយត្រូវគ្នាបាទគឺថាវាយបានទាំងអស់បាទ គាត់សម្រាប់ក ਲਾ គរថៃរធីយ៉ាងណាមិញក៏ជួនពបាទប្រសិនមើលក ਲਾ គរកម្ពុជាយើងទាំង២រូបមានធនចន្តៈនឹងថៃរធីចេញទៅប្រគំនៅស ай វៀន Thai Five Man សូមជួនពឲ្យទទួលបានជ័យចំណេះហើយវាអាចគឺថាផ្ដួលដៃគូឲ្យសន្លប់តែម្ដងឬរឹតតែល្អបាទអញ្ចឹងវីដេអូនេះក៏សូមបញ្ចប់ទៅប៉ុណ្ណេះសូមអរគុណសូមជម្រាបលា